អូយអ្នកទាំងអស់គ្នាស្វាគមន៍ជាថ្មីជាមួយនឹង admin Pride លេង e-football បាទអ្នកទាំងអស់គ្នាដើម្បីជាការដឹងគុណដល់ Pro Rim Pro Rim អតីតអតីតគ្រូ Man U គេតំណែងក្បាលចេញម្សិលថ្ងៃថ្ងៃនេះខ្ញុំនឹងយក Man U ហើយយកគាត់ដឹកនាំជាមួយនឹងទម្រង់លេងដែលគាត់ចូលចិត្តបំផុតនិងកីឡាករដែលគាត់ចូលចិត្តដាក់បំផុតថ្ងៃនេះខ្ញុំអត់ផ្ដោតសំខាន់ទៅលើការឈ្នះចាញ់ទេផ្ដោតសំខាន់ទៅលើទស្សនភាពជាក់ស្ដែងនៃការប្រកួតដែលគាត់ដឹកនាំ Wow, sorry spike ខ្ញុំពិតជាស្ដាយគាត់មែនតើស្ដាយតើបានមើលគាត់ខ្ញុំអត់ដែលបានមើល Man U សោះលេងបាល់អន់ពេកខ្ជិលមើលដែរមើលទេមើល Man U តដល់យ៉ាងច្រើនខ្ញុំមើលបានតែ28នាទីខ្ញុំបិទចោលហើយនេះគឺជាទស្សនភាព11ដែលដំបូងរបស់ Manchester United អ្នកនរគ្នាមិនខ្ញុំចេះចុចខ្ញុំអត់ដឹងអត់អត់ដែរលេងទៅចុចខុសខ្ញុំចង់ដូរកីឡាករតែបើសិនជាយើងមិនហ៊ាវទៅយើងអត់ចេះទេបាទកីឡាករដំបូងដែលខ្ញុំផ្លាស់ប្ដូរចូលតង់ទី1 Casemiro អត់ទេកុំតអាកុំតអាតែប៉ុន្តែខ្ញុំត្រូវចង់ដូរទម្រង់លេងនេះតែអត់ដល់ចុចណាអញ្ចឹងចេះទីកីឡាករដាក់បណ្ដោយទៅមិនដូរទម្រង់នេះការប៉ັດទៅ Casemiro វាច្រើនជាប់ដល់ម្នាក់ដំបូងតែខ្ញុំខ្ញុំអត់តន់ដែរខ្ញុំដាក់អ៊ូកាតេសិនព្រោះអីអ៊ូកាតេកីឡាករដែលកាកជាងគេបំផុតខ្ញុំមិនដឹងស្មានថាហ្នឹងជាកីឡាករអាជីពអ៊ូកាតេហ្នឹងកាកលេងបាល់អន់ជាអានេះភ្លើងទៀតយីមែនអូខ្ញុំដូរដូរប្រយុទ្ធស្លាមួយដាក់អ៊ុំអឹមបាមូអឹមអឹមបាមូអាម៉ាសិនម៉ោនមិនដាក់វាហើយជាមួយនឹង goal ដែលខ្ញុំមិនដែរភ្លេចនោះគឺអាក្លោកអាក្លោកគឺដាក់ការពារមិនអាចចោលវាបានជាដាច់ខាតដាក់ការពារកដៅមើលតង់ទី1ដាក់ប៉ុណ្ណឹងសិនចាំដូរតង់ទី2បន្ថែមទៀតចុយម្រាយនិយាយមកន្ទីចង់ស្អបាត់ហើយប្រចាំដល់ទៀតវីដេអូនេះគឺខ្ញុំធ្វើមិនមែនចង់ចាញ់ឈ្នះទេខ្ញុំចង់រំលឹកដល់គ្រូរីមដែលគាត់ចាក់ចេញខ្ញុំនឹងលេងពីតម្រងគាត់ទាំងអស់សដល់ចាប់ដើមអ្នកនរនេះឥឡូវបើគិតរឿងចាក់បាល់ខ្ញុំថាបាសេតឲ្យ75ចុះ0.75ហើយបើគ្រាប់បាល់វិញ2កន្លះ2កន្លះដាច់អ្នកដែលមើលថាចង់ចាក់វាយឬក៏រងឬក៏ over under comment ខាងក្រោមបាន comment ហើយ comment ហើយអូបាល់កែចេញពី Man U បាល់ជាប់ជើងអ៊ូកាតេគួរបញ្ជាក់ថាតំបន់ការពារដែលគ្រូរីមដឹកនាំចូលចិត្តណាស់លេងប៉ះចឹងទៅវិញទៅមកទៅវិញទៅមកអត់សូវអឺអត់សូវហ៊ានឃើញទេអាក្លូប៉ះឲ្យអារ៉ូអារ៉ូប៉ះអាក្លូគេប៉ះចុះប៉ះឡើងអត់ចោលខូចបាល់និយាយទៅមើល Man U ថាមចិត្តតាំងពីវិនាទីដំបូងហើយដល់ពេលខ្សែការពារអូបាល់ឆ្លងឆ្លងទៅផ្ដាច់ចោលយូរទៅឃើញទេអញ្ចឹងវាមិនខូចបាល់ខ្សែការពារក៏ខូចបាល់ច្រើនដែរយីមែនហ៎បាល់ជាប់ជើងញ៉ាញ៉ាប៉ះតដែរតដែរឃើញទេ Man U ក៏លេងអញ្ចឹងខ្សែការពារលេងទៅខូចបាល់ហើយខ្សែប្រយុទ្ធខាងគេតារាងបាល់បានសុទ្ធបញ្ចូលទីយកមកហើយ Man U ដល់ពេលតែគេស៊ីមកមកគ្រាប់នាំមុខហើយចាប់ដើមរៀងភ័យហើយចាប់ដើមរៀងពឺតហ៊ានលេងបន្តិចជាមុនបន្តិចខ្សែការពាររៀងហ៊ានប៉ះតិចចឹងណាប៉ះមកដល់កណ្ដាលដល់អីចឹងណាហ៎ដល់ពេលបាន Bruno Bruno ចេះចែកបាល់ឃើញទេនេះមែនខ្ញុំខ្ញុំទៅសារអាគូញ៉ាជាងគេគូញ៉ាហ្នឹងល្អជាងគេណាមែនយូខ្ញុំហ៊ាននិយាយចឹងហ្មងដូចជាទិញមកពី Vol នេះហ៊ានលេងចឹងមកដល់ពេលគេស៊ីមហប់ចាប់ដើមហ៊ានលេងហ៎ខេហើយបើសេស្កូវិញមិនបាច់ទេដំបងគាត់ថាវាទិញមកដោយ Haaland វាខ្ពស់អីវាតែនវាពាំងបុកសុំចូលទីច្បាស់ចឹងណាចុងក្រោយអាចអាចសុតអាសេស្កូហ្នឹងបើគិតទៅវាបានរឿងមួយគឺវាស្អាតវាខ្ពស់ស្អាតខែមិនហ្នឹងអាចឃើញទេមែនញូឲ្យបាសេលេងទីគីទីកាទេទីគីទីតុកអាទីគីតាកាឃើញទេគេ1 2 1 2គេដល់មុខទីបាទឌូម៉ាញ៉ាឌូម៉ាញ៉ាអោសាយអោសាយបានអោសាយហ្គូនមែនយូគ្រាន់បាដែរសិនតែមិនណាគ្រាន់បាជាអូណាណាអូណាណាចូលបាត់ទេអូណាណាចូលតាំងពីអញ្ញាអូខ្ញុំអត់ចង់ឡាយបាសរសើរចឹងតែខ្ញុំនិយាយខ្ញុំនិយាយជក់ខ្ញុំនិយាយច្រើនហើយស្អកកហ្មងហើយអត់មានមើលអត់មានពេលមើលកីឡាករអូសបាល់ទេគឺបចោយកបចោយកហ្មងគឺបានតែឌីលតែចេះនិយាយសម្រាយតម្រងនេះទេចេះមកធ្វើអ្នកត្រូបាល់បណ្ដោយទៅឥឡូវមិនឡាយបាល់ទេឡាយតែការប្រកួតធ្វើខ្លួនឯងនេះបានទេចង់និយាយនិយាយហ្នឹងហ្មងអអូកាតេអាហ្នឹងអត់ណាលេងអាចេះប៉ះចឹងមកលេងបាល់ចេះប៉ះចឹងមកឆ្កែបាត់អឺអាខំតែសើបាសេកដាវាល្អនេះអាអាដជុងនេះវាផ្ទះមកស្អាតស្អាតណាវាផ្ទះមកគឺច្បាស់យកហ្មងដូចបាននេះផ្ទះចំអញ្ញាអញ្ញាលើកបាល់និយាយទៅអ្នកមើលបាល់អ្នក fan Man U កាំងបេដូនសារអញ្ចឹងអានេះដូចជីវិតពិតខ្ញុំធ្វើដូចជីវិតពិតហ្មងតោះបាល់ជ្រុំបានមកកាន់ Man U ផាត្រីដូកូដូគូមានច្រើនដូគូ Man City ដូគូ Man U ដូគូអឺអឺមិនដែរតោះបាល់លូសលូសប៉ះមកឲ្យ Bruno Fernandes ណែ Bruno ក៏លេងចឹងគេលើកបាល់ពីចងាយតែក៏លើកបាល់ច្បាស់អូខេអានេះ Sesko អញ្ចឹងនៅក្រៅអញ្ចឹងឃើញទេអាហ្នឹងអញ្ចឹងទីវាមកដំបូងគាត់ថាវាហ្នឹងហាក់ប្រហែល Haaland ឬក៏ Haaland គាត់បាល់ជាតិចតួចចឹងតែតាមពិត Haaland ដូចទេពទេពបុត្រអា Sesko ដូចក្រិតឆ្កែយើងមើល Man U លេងយើងមើលសាំហ្មងវាអត់មានតង់សុងស្គាល់តង់សុងទេអូបាសេគេផ្ទះយកផ្ទះយកជក់ចិត្តដិតអារម្មណ៍ផ្សឹកចូលហ្មង គ្រូវឹកបាសេហាស៊ីហ្វ្លិកបេដាស្ថាបនិក82ហោគូញ៉ាណែគូញ៉ាចឹងមែនយូមានគូញ៉ាមួយទេគ្រាន់បាល់សុតបានអូសបានញាក់បានចឹងទៅមួយស្មើបានហ្នឹង over 2កន្លះឥឡូវតង់មួយស៊ីមួយស្មើនេះអ្នក over សង្ឃឹមណាតតតតជួយថាបាសេមានហ្គាវីហ៎បុត្រាហ្គាវីខ្ញុំមិនដឹងទេថាហ្គាវីរហងៃជានៅហ្គាវីហ្នឹងអីគេអេនីស្តាទី2ហ៎ធ្វើតើរីកាជាប៉ាបាជួយស្លាប់ស្ដាំអាជើងស្ទាយអាជើងស្ទាយគ្រប់គ្រងបាល់អេនិយាយទៅបាសេនៅពេលដែលគេបាត់បង់បាល់គេព្យាយាមដេញប្រេះយកបាល់វិញហ្មងវាជារឿងដែលខ្ញុំសរសើរបាសេត្រង់ចំណុចហ្នឹងទោះបីជាវាក្ររហេមរហាមយ៉ាងណាក៏ដោយក៏តម្រង់លេងបាសេអត់ទុនតោទៅតាមហិរញ្ញវត្ថុដែរហើយមូលហេតុដែលបាសេក្រនោះគឺការចំណាយលុយទិញអឺខូទីញ៉ូពីលីភូគេថាទិញអានឹងមកជំនួសណៃម៉ាមានអីវាជំនួសខ្លួនឯងបានប៉ុណ្ណឹងហើយគេទិញអាដីពេទ្យទិញមកច្រើនថ្លៃថ្លៃដល់ក្រយកដល់តើបងមកមើលការប្រកួតយើងវិញកុំឲ្យតែប៉ែច្រើនពេកចង់ឲ្យថាមែនយូនៅពេលដែលមានអាកាសស៊ីជាពិសេសនៅពេលដែលគេស៊ីមួយមែនយូតាមបានស្មើមែនយូឈប់ស៊ីហើយមែនយូគេគ្រាន់ចង់ធ្វើឲ្យអ្នកគ្រប់គ្រងកាំងបេះដូងទៅចាប់តនេះមួយមួយស្មើអូយហត់អាហត់ជាងត្រូបាល់ទៀតអ្នកនរគ្នាជួយ Subscribe YouTube ខ្ញុំអ្នកមួយណាសុំបបើមានគេគ្រប់គ្រងច្រើនខ្ញុំនឹងបន្តធ្វើ content ចឹងចឹងឲ្យបានច្រើនណាតែ content នេះស្អកកចុយមកឈឺកអឺតង់តង់ពីដាក់ខាស៊ីមីរ៉ូចូលដកអារ៉ូចេញអាដកអ៊ូកាតេចេញហើយដាក់ម៉ាទីណេសចូលការពារដកដកអារ៉ូចេញហើយខ្ញុំដាក់កំពូលខ្សែប្រយុទ្ធ Goat in the world គឺអាសើស៊ីចែកគ្នាលេងទៅបែកញើទៅ Substitution for Manchester United. មែនយូតាំងពីអត់មានអីប្លែកទេដូរតែកីឡាករទីទួយតែវាមែនមែនសេរីដូចអាសណលមែនស៊ីធីចំមកតអញ្ចឹងគេមានអីថ្មីគេមានអីផ្លាស់ប្ដូរអញ្ចឹងណាឬក៏វាយបកមែនយូអត់មានទេហើយបើសួរថាមូលហេតុអីគឺមកពីគ្រូកាកមួយទៀតកីឡាករកាកតើតើខ្ញុំដូរសឹកស៊ីដូរខាស៊ីមីរ៉ូដូរម៉ាទីណេសខ្ញុំចៅអារម្មណ៍មកសឹកស៊ីជាងគេវាសើកសើកដូចឈ្មោះវាអញ្ចឹងនេះថតកន្លែងនេះចាំមើលខ្ញុំធ្វើឲ្យដូចហ្មងអាសើស៊ីគូញ៉ាប៉ាប្រូណូប្រូណូប៉ាឲ្យអេបាម៉ូចាំមើលអេបាម៉ូប៉ាឲ្យអាសើស៊ីពេលដែលវាបានបាល់ចេះយឺតអូយឺតយឺតវ៉ាវសោថៃអើមែនតើអ្នកនរគ្នាហាក្លោកនេះអាក្លោកពេលមួយស្មើមួយខ្សែប្រយុទ្ធគេចេះអញ្ចឹងអូយមែនយូអើយកលាកអញ្ចឹងអញ្ចឹងអីដូរគ្រូ10នាក់ទៅក៏ដូចដើមដែរតើវាបញ្ហាត្រង់ថាមានលុយទិញកីឡាករហើយគេអត់មកអាហ្នឹងវាបាក់ចឹងអញ្ចឹងត្រូវការយុវជនហើយយុវជនម៉ែវា Greenwood អីគេប្រឡែងគ្នាទៅម៉ាក់សៃបាត់ម៉ាក់ Scott McTominay ល្អណាស់ទៅលីយ៉ុងបាត់ហួយឆ្លាញ់អត់មានអន់ជាអាសេស្កូអាសើកស៊ីអីហ្មងទេដាក់គ្នាទៅឲ្យលីយ៉ុងបាត់គេលើកពៀនធ្វើបង្ើយអ្នកនរគ្នាខ្ញុំធ្វើ star អាក្លូមួយនេះអាក្លូឡើងប្រយុទ្ធណាដល់ពេលដែលវាខ្មោចចូលវាវាអូសបាល់ចេះអូសបាល់សាហាវគ្មានអាណាបិទវាជាប់ទេថាយើងខ្សែប្រយុទ្ធមែនយូទៀតអាការក្លូអាការក្លូអាការក្លូសាហាវជួយមកដល់ពេលខ្មោចចូលបើប្រឡែសុតសុតចូលទៀតណាយល់មែនណាអាក្លូដល់ពេលដែលវាត្រូវខ្មោចចូលឡើងធ្វើប្រយុទ្ធដល់ពេលត្រូវកាកាជួយមកកាអឺស្អកកខ្ញុំសុំដីសិនខ្ញុំផ្អាកសិនហើយផ្អាកនិយាយហត់អ្នកនរគ្នាបាល់នឹងនេះបាសេតឲ្យ75ខ្ញុំនិយាយដើមវីដេអូបាសេតឲ្យ0.75គ្រាប់បាល់2កន្លះឥឡូវបើអ្នកយកមែនយូឈ្នះហើយអ្នក over មិនដែរអ្នក over តែគេយក over ខ្លះយល់មែនអ្នកអស់នេះមើលសមត្ថភាពខ្ញុំលេងប៉េះមើលលេង e football ហ្នឹងមើលអាចចូលប្រកួតអឺ Cambodia e football បានទេអ្នកនរគ្នានេះបាននេះបាននេះខ្សែការពីខ្ញុំដេញចាប់គេដូចឆ្កែអញ្ចឹងមើលអាចុងឲ្យលូប៉េលូប៉េអូម្នាក់ឯងគ្មានអាណាចាប់ជាប់ទេនេះថយចុចនេះចយមកសៀវក្តាត់ចយមកអាម៉ៅវារត់រៀងយឺតបន្តិចហើយលោកសមកតនដែរហើយខ្ញុំស្អប់មែនយូជាងគេគឺចូលចិត្តទូងបាចោលទូងពាក់កណ្ដាលទីអញ្ចឹងបើថាមុនមានផុកបាមានអីទៅអត់អីទេបើផុកបាបែកថ្នាំបាយហ្នឹងលើកបាទៅវាមានតែខូចបាចោលហ្នឹងតម្រងគ្រូរីមមើលហើយគាត់ចេញហើយសែម្នាក់មួយ ឲ្យអ្នកដែលអត់បានតាមដានតម្រងហ៊ូរីមឲ្យមើលហើយនេះតម្រងហ៊ូរីមកងត្រាគាត់ដល់2027ដល់ពេលបញ្ចប់គាត់ចឹងសងលុយគាត់10លាន pound ស្មើ13 13 14លានជោគជ័យមុនឆ្នាំ2027ដល់អចិត្តចាប់ការប្រកួតហើយអ្នកវាយសៀងអ្នក over សៀងនេះអានេះវាក៏ដូចជាការចាក់បាល់ជីវិតពិតដែរ over 2កន្លះតង់1ស៊ី1ស្មើតង់2អត់ស៊ីសោះងាប់តែអ្នក over ហ្នឹងអានេះ under ភ័យតាំងដំបូងហើយនេះដូច Man U ដែរនេះ Man U ដល់ពេលប៉ះក្រុមខ្លាំងគឺឈ្នះឈ្នះអឺការវិនិយោគតបញ្ចប់លទ្ធផល Manchester United 1 FC Barcelona 1សូមបងប្អូនជួយចុច Subscribe YouTube ខ្ញុំម្នាក់មួយមានឈ្មោះថា Fred Gaming បើសិនជាអ្នកមើលច្រើនខ្ញុំនឹងបន្តធ្វើវីដេអូ eFootball ចើបានច្រើនហើយនឹងវីដេអូ Clash of Clans សូមអរគុណសូមជម្រាបលា Sorry, Spike.